នាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទឧចាប្រកាសចូលនិវត្តន៍ពីឆាកនយោបាយនាយករដ្ឋមន្ត្រីរបស់ប្រទេសថៃលោកប្រយុទ្ធច័ន្ទឧចាបានប្រកាសកាលពីថ្ងៃអង្គារការចូលនិវត្តន៍របស់លោកពីឆាកនយោបាយដែលមានរយៈពេល9ឆ្នាំបន្ទាប់ពីលោកឡើងកាន់តំណែងក្នុងរដ្ឋប្រហារមួយជាមេបញ្ជាការយោធាគណៈបករបស់លោកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាចាប់ពីពេលនេះតទៅខ្ញុំសូមចាក់ចែងពីឆាកនយោបាយដោយលាលែងជាសមាជិករបស់គណៈបករួមសាងជាតិថៃលោកប្រយុទ្ធនឹងនៅតែជានាយករដ្ឋមន្ត្រីចាំផ្ទះរហូតដល់រដ្ឋាភិបាលថ្មីត្រូវបានបង្កើតឡើង